លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃព្រហស្បតិ៍មួយកើតខែមិថុនាឆ្នាំជូតទោស័កពុទ្ធសករាជ 2664ត្រូវនៅថ្ងៃទី14ខែមករាឆ្នាំ2026ពុទ្ធបរិស័ទជាច្រើនមានសទ្ធាជ្រះថ្លាក្នុងការបំពេញបុណ្យនិងថ្វាយបង្គំពុទ្ធស្ថាននានានៅក្នុងវត្តប្រាសាទស្រកណាខ្ចាស់ដែលបានអញ្ជើញមកពីគ្រប់មជ្ឈដ្ឋាននានាដែលឡែកនៅក្នុងថ្ងៃនេះមានពុទ្ធបរិស័ទ អញ្ជើញមកពីភូមិបន្ទាយនាងនិងរាជធានីភ្នំពេញបានចូលរួមទ្រទ្រង់ការសិក្សារៀនសូត្ររបស់សាមណសិស្សទ្រទ្រង់ចង្ហាន់ព្រះសង្ឃនិងទ្រទ្រង់វិស័យកសាងនានានៅក្នុងវត្តដែលកំពុងតែជួបការខ្វះខាតដែកស៊ីម៉ងខ្សាច់ថ្មនិងសម្ភារៈផ្សេងៗទៀតសូមប្រគេនទូលថ្វាយសម្ដេចព្រះតេជគុណឯឧត្តមលោកជំទាវ លោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិកាគ្រប់រូបទាំងអស់ឲ្យបានជ្រាបថាក្រោមការដឹកនាំរបស់ព្រះមហាធម្មាលង្ការោចន្ទសុជននៅក្នុងអារាមមួយនេះមានគោលការណ៍បីយ៉ាងធំធំគឺអប់រំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទ បានជួបប្រទះនឹងពុទ្ធពោទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយសុខោបញ្ញាសោចយោការសន្សំបុណ្យរំលែងនាំមកនូវសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ